សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញក្មេងស្រីម្នាក់ច្រៀងបទពើតៗរំផងរហូតដល់ថ្នាក់មេអ្នកសេះជាង 30,000 ដុល្លារខែកញ្ញាឆ្នាំ2020កន្លងផុតទៅថ្មីថ្មីនេះខាងផលិតកម្មរស្មីហងមាសបានបញ្ចេញបទចម្រៀងមួយបទរបស់តារាចម្រៀងលោកខេមរៈស្រីមុនដោយបទនេះមានចំណងជើងថាពើតពើនដែលជាការនិពន្ធទំនុកច្រៀងដោយលោកខេមរៈភិរុននិពន្ធបទភ្លេងដោយលោកតាខីនិងសម្រួលតន្ត្រីដោយឈិតតេងរិន មួយបទនេះស្ដាប់ទៅពិតជាប្លែកត្រចៀកទោះស្ដាប់ច្រើនដងទៅហើយក៏នៅតែពិរោះថែមទាំងចង់រួមថែមទៀនក្នុងនោះក្រោយស្ដាប់បទនេះភ្លាមធ្វើឲ្យហ្វេនៗជាច្រើនផ្ទុះការគ្រប់គ្រងនិងពេញចិត្តយ៉ាងខ្លាំងសឹងតែមិនគួរឲ្យជឿរហូតដល់ថ្នាក់មានការចូលទស្សនាយ៉ាងច្រើនគួរឲ្យកត់សម្គាល់លុះដល់ថ្ងៃទី 21 តុល្លារនេះទើបកន្លងផុតប៉ុន្មានថ្ងៃលោកខេមរៈស្រីមុនបានបញ្ចេញក្បាច់រាំបទនេះហើយជាមួយនឹងស្ទាយប្លែកនិងទាក់ទាញជាខ្លាំង ព្រោះតែបទនេះល្បីខ្លាំងពេកកាលពីថ្ងៃទី 26ទើបតែកន្លងផុតទៅគេប្រទះឃើញ Facebook មួយមានឈ្មោះថាអូនមុំបានបង្ហោះវីដេអូមួយពីក្មេងស្រីម្នាក់ដែលច្រៀងតាមបន់ពើតពើនច្រៀងផងរំផងបើទោះជាខ្លួនកំពុងឈឺក៏ដោយរហូតដល់ថ្នាក់ផ្ទុះការចាប់អារម្មណ៍ពីមហាជននិងមានការចែករំលែកតគ្នា ជាង 30,000 ដងបាត់ទៅហើយគិតត្រឹមថ្ងៃទី 28 ខែតុលាឆ្នាំ 2020 ក្នុងនោះដែរគេក៏បានឃើញលោកខេមរៈស្រីមុនដែលជាម្ចាស់បទចម្រៀងនេះក៏បានបង្ហាញអារម្មណ៍ក្នុងចិត្តថាឆ្លាតហើយក្លាហានទៀតគួរឲ្យស្រឡាញ់ណាស់ក្មួយស្រីក្រោយពីបានឃើញម្ចាស់បន់បញ្ចេញអារម្មណ៍បែបនេះ កាន់តែធ្វើឲ្យប្អូនស្រីមានការចាប់អារម្មណ៍និងល្បីខ្លាំងឡើងមួយកម្រិតទៀតចាប្អូនស្រីរូបនេះពិតជាមិនធម្មតានោះទេច្រៀងសមជាមួយនឹងការរាំបញ្ចេញកាយវិការគួរឲ្យខ្នាញ់សូមបីតែម្ចាស់បាត់ផ្ទាល់ក៏ចេញមុខសរសើរប្អូនដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា